ចូលចិត្តអ្នកប៉ុន្តែมันប្រកាសថាខ្ញុំស្រឡាញ់អ្នកនោះទេអូខេសួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel YouTube របស់ខ្ញុំអូខេនៅក្នុងថ្ងៃនេះដែរគឺខ្ញុំនឹងលើកយកប្រធានបទមួយដែលតាក់ទងជាមួយនឹងការប្រើប្រាស់ពាក្យ like ជាមួយនឹងពាក្យ love តើពាក្យទាំងពីរនេះខុសគ្នាដូចម្តេចខ្លះហើយយើងគួរប្រើវាដោយរបៀបណាអញ្ចឹងយើងទៅទស្សនាទាំងអស់គ្នាអូខេបើយើងក្រឡេកមកមើលគេហៅថាពាក្យ like ជាមួយនឹង love វាសុទ្ធសឹងតែជាពាក្យដែលមានន័យស្រដៀងគ្នាសឹងតែ 80% ទៅហើយប៉ុន្តែនៅក្នុងកន្លែងនេះគឺខ្ញុំចង់បញ្ជាក់ថា like ជាមួយនឹង love គឺវាមានលក្ខណៈខុសគ្នាត្រង់ថា like is a feeling that you can have many things in life ដែលមានន័យថាគឺជាអារម្មណ៍របស់យើងដែលយើងអាចមានអ្វីដែលយើងចូលចិត្តជាច្រើននៅក្នុងជីវិតរបស់យើងអូខេអានេះគឺជានិយមន័យរបស់ពាក្យ like អូខេឥឡូវយើងក៏លេចមកមើលជាមួយនឹងពាក្យ love is a deep or strong feeling of affection between you your family between you and your boyfriend your girlfriend that is we call love ដែលមានន័យថាគឺជាអារម្មណ៍មួយដែលយើងគេហៅថាដែលមានទំនាក់ទំនងជាមួយនឹងគេហៅថាគ្រួសារជាមួយនឹងឪពុកម្ដាយឬក៏ជាមិត្តប្រុសមិត្តស្រីរវាងមិត្តភ័ក្តិសង្សារអីអញ្ចឹងទៅអ្នកទាំងអស់គ្នាអានេះហើយគេហៅថា love ឥឡូវកុំឲ្យខាតពេលយូរយើងទៅមើលឧទាហរណ៍ទាំងអស់គ្នាតើពាក្យទាំងពីរនេះគឺវាមានន័យខុសគ្នាដូចម្ដេចខ្លះតែនិយាយទៅគឺពាក្យនេះគឺវាសុទ្ធសឹងតែដូចគ្នា 80% ទៅហើយប៉ុន្តែវាមានលក្ខណៈខុសគ្នាបន្តិចទេបងប្អូនឥឡូវយើងទៅមើលឧទាហរណ៍ទី1ដែលខ្ញុំឲ្យឧទាហរណ៍ទៅលើពាក្យ like ជាមុនសិនពាក្យ like ឧទាហរណ៍ you may like reading books but you cannot say you love it ដែលមានន័យថាអ្នកអាចនឹងចូលចិត្តអានសៀវភៅច្រើនប៉ុន្តែมันប្រកាសថាអ្នកហ្នឹងมันប្រកាសថាយើងឬក៏អ្នកហ្នឹងអាចស្រឡាញ់សៀវភៅនឹងទេមានន័យថាយើងស្រឡាញ់ការអានប៉ុន្តែมันប្រកាសថាសៀវភៅហ្នឹងគឺវាមានលក្ខណៈមិនស្អាតដែលយើងចូលចិត្តដែលប្រកាសថាយើងនឹងអាចចូលចិត្តវាឬក៏អត់ទេមានន័យថាអញ្ចឹងអ្នកទាំងអស់គ្នាឥឡូវយើងទៅមើលពាក្យថា love វិញពាក្យថា love ដែលខ្ញុំឲ្យឧទាហរណ៍មួយឧទាហរណ៍នេះដែលមានន័យថាគេហៅថាអ្នកអាចស្រឡាញ់ម្ដាយឬក៏អាចស្រឡាញ់ឪពុកម្ដាយឬក៏ជាសង្សាររបស់យើងបានប៉ុន្តែអ្នកមិនអាចនិយាយថាខ្ញុំចូលចិត្តបានទេឧទាហរណ៍ហេតុអីដែលខ្ញុំនិយាយអញ្ចឹងដោយសារអីគឺលក្ខណៈថាវាមានអារម្មណ៍ដែលគេហៅថាទំនាក់ទំនងគឺលើសពីពាក្យថា like អ្នកទាំងអស់គ្នាលើសពីពាក្យថា like ហ្នឹងហើយគឺវាខុសគ្នាត្រង់នឹងបន្តិចអ្នកទាំងអស់គ្នាដែលមានន័យនៅក្នុងជាភាសាអង់គ្លេសដែលមានន័យថាI love you mom but you cannot say that mom I like you ដែលមានន័យថាដោយដែលខ្ញុំបានឲ្យឧទាហរណ៍ខាងមុនហ្នឹងអញ្ចឹងអ្នកនរគ្នាខ្ញុំបើយើងគិតទៅទំនាក់ទំនងរវាងឪពុកម្ដាយក៏ដូចជាមួយនឹងកូនគឺវាលើសពីពាក្យថា like មានន័យថាស្រឡាញ់គឺគេហៅថា unconditional អ្នកនរគ្នាមានន័យថា love សេចក្តីស្រឡាញ់គឺมันអាចកាត់ថ្លៃបានទេចង់មានន័យថាអញ្ចឹងណាអ្នកនរគ្នាដូចដែលខ្ញុំឲ្យឧទាហរណ៍ខាងមុនហ្នឹងមកអញ្ចឹង I like you it doesn't mean I love you ដែលមានន័យថាខ្ញុំអាចនឹងចូលចិត្តអ្នកប៉ុន្តែมันប្រកាសថាខ្ញុំស្រឡាញ់អ្នកឯងនោះទេចង់មានន័យថាអញ្ចឹងអ្នកនរគ្នាបើសិនជាវីដេអូនេះអាចជួយឲ្យអ្នកនរគ្នាគេហៅថាយល់ឲ្យកាន់តែច្បាស់ដែលតាក់ទងជាមួយនឹងពាក្យថា like ជាមួយនឹង love អ្នកនរគ្នាអាច comment ឬក៏អាចចុច subscribe ឲ្យខ្ញុំម្នាក់មួយផងហើយបើសិនជាមានវីដេអូថ្មីទៀតខ្ញុំនឹងសិក្សាឲ្យបានលម្អិតបន្ថែមទៀតជាទូទៅពាក្យថា love and like នេះគឺគេហៅថាមានន័យច្រើនជាងនេះទៅទៀតអ្នកនរគ្នាប៉ុន្តែខ្ញុំលើកយកឧទាហរណ៍តែពីរទេតាក់ទងជាមួយនឹងគេហៅថាទំនាក់ទំនងរវាងឪពុកម្ដាយជាមួយនឹងកូនឬក៏សង្សារអីចឹងទៅអ្នកនរគ្នាហើយនឹងពាក្យ like គឺដែលយើងប្រៀបធៀបជាមួយនឹងរបស់ដែលយើងចូលចិត្តអញ្ចឹងទៅហើយហ្នឹងហើយអ្នកនរគ្នាវីដេអូនៅថ្ងៃនេះគឺមានតែប៉ុណ្ណឹងហើយបើសិនជាអ្នកនរគ្នាមិនយល់កន្លែងណាអីឬក៏ខ្ញុំអធិប្បាយទៅមានការខុសឆ្គងទោះ
កន្លែងណាអីអ្នកទាំងអស់គ្នាក៏អាច comment នៅខាងក្រោមបានអូខេជួបគ្នានៅវីដេអូក្រោយទៀតសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចូលចិត្តនៅវីដេអូរបស់ខ្ញុំសូមអរគុណ